ាន់តែក្តៅហើយសារឆ្លើយឆ្លងការប្រកួតរបស់ក្របីព្រៃនិងឃីមបូរ៉ារឿងកង់ចេញមរៀមវេទិកាឆ្លើយឆ្លងបញ្ចេញទស្សនៈបញ្ចេញមតិពេញបណ្ដាញសង្គមក្រោយពីការចាប់គូឲ្យដណ្ដើមខ្សែក្រវ៉ាត់គ្រុឌគុនខ្មែររបស់ក្របីព្រៃពេជ្រសម្បត្តិដោយឃីមបូរ៉ាដែលគ្រោងនឹងរៀបចំនៅខេត្តស្វាយរៀងនៅថ្ងៃទី25ខាងមុខនេះហាក់រលត់ពន្លឺខ្លះហើយបន្ទាប់ពីភាគីម្ចាស់ខ្សែក្រវ៉ាត់ចង់ប្រគួតកង់ចេញម្រាមប៉ុន្តែភាគីដណ្ដើមឈរលើគោលការណ៍ម្ចាស់កម្មវិធីរៀបចំដំបូងការបញ្ចេញមតិជាហោហែមានតាំងពីគ្រូប្រដាល់គុនខ្មែរកីឡាករនិងជនរួមជាមួយនឹងភេកកីឡាល្បីមួយចំនួនបានផ្ទុះការវែកញែកយ៉ាងក៏ក្រឹកក៏ក្រែងព្រោះតែផលិតករកម្មវិធីលោកនៅលីដាបង្ហាញនៅលើបណ្ដាញសង្គមថាភាគីទាំងពីរហាក់ចរចាគ្នាមិនត្រូវរូវអាចឈានទៅដល់ចំណុចក្រហមកាលពីរសៀលថ្ងៃទី7ខែមីនានេះលោកពេជ្រសុផាន់ដែលត្រូវជាគ្រូបង្វឹករបស់កីឡាករពេជ្រសម្បត្តិបានបង្ហោះសារដូចនេះថាគ្រប់គ្នាខ្លាចរអានឹងក្របីព្រៃគ្រាន់តែវាយកង់ចេញម្រាមដៃសោះញញើតដែរពេជ្រសម្បត្តិ60គីឡូតើកីឡាកររូបណាស្ម័គ្រចិត្តចូលខ្លួនមកដណ្ដើមខ្សែក្រវ៉ាត់ប្រកួតអញ្ចឹងក៏ឲ្យពិបាកដាក់ពិន្ទុក្រោយការបង្ហោះសារបែបនេះក៏មានអ្នកខ្លះគាំទ្រអ្នកខ្លះទៀតក៏ឲ្យប្រើរូបមន្តចាស់គឺប្រើកង់ធម្មតាហើយនៅប្រលប់ថ្ងៃដដែលផលិតករកម្មវិធីប្រដាល់ប្រចាំទូរទស្សន៍ជាតិកម្ពុជាលោកនៅលីដាបានបង្ហោះបែបនេះថាក្រុមការងារទាំងមូលពិតជាសោកស្ដាយសម្រាប់កីឡាករទាំងពីរម្នាក់គ្នាជាប់កាតព្វកិច្ចជម្រើសជាតិគ្នាខ្លាចខូចដៃស្នើសុំកង់ធម្មតាម្នាក់ទៀតតតែលេងកង់តូចបានព្រមដល់អញ្ចឹងអ្នករៀបចំកម្មវិធីកំពុងក្រញ៉ាញ់ខួរភ្លាមៗក្រោយមានការបង្ហោះសារបែបនេះអ្នកគាំទ្រគុណខ្មែរដែលមាន Facebook ឈ្មោះពេជ្រសំណាង PL បានសរសេរថាដើម្បីខ្លាចជាអ្នកខ្លាំងពិតប្រាកដកុំខ្វល់ថាកង់អីសំខាន់វាយឲ្យអស់ពីសមត្ថភាពយកឈ្នះអ្នកខ្លាំងបានទៅខ្លាចជាអ្នកខ្លាំងពិតលំដាប់កំពូលលេខ1ពិតប្រាកដគូនេះមិនពិបាកដាក់ពិន្ទុទេបើអ្នកដណ្ដើមវាយម្ចាស់ខ្សែក្រវ៉ាត់មិនដាច់ស្រេចទេគឺមិនឈ្នះទេម្ចាស់ខ្សែក្រវ៉ាត់មានតែបន្តិចចឹងហើយម្ចាស់ខ្សែក្រវ៉ាត់មានស្រាប់ហើយខ្លាចអីកង់ធម្មតាហើយបើឈ្នះអ្នកខ្លាំងគឺកាន់តែខ្លាំងទៀតជាកីឡាករលំដាប់កំពូលគីឡូ6ហើយមិនមានអីត្រូវតវ៉ាទេខ្លាចចាស់មនសាមេតឯណោះវិញក៏បានចូលមកខមមិនដែរថាពិបាកណាស់តាមពិតកីឡាករនិងគ្រូមិនត្រូវកំងកម្មវិធីធីវីអញ្ចឹងទេបងសំខាន់ម្ចាស់កម្មវិធីតើបងដែលឡែកអ្នកគ្រប់គ្រងមួយទៀតឈ្មោះហូចត្រាបានសរសេរថាក្រែងបងជាអ្នកគ្រប់គ្រងកម្មវិធីមិនបានផ្ដល់សិទ្ធឲ្យកីឡាករជ្រើសទៅវិញបងមានសិទ្ធគុំនិយាយបែបហ្នឹងគឺបង្ហាញពីភាពកំសោយនៃការគ្រប់គ្រងភ្លាមៗលោកនៅលីដាបានឆ្លើយថាដកចេញមិនឲ្យវាយឬសុទ្ធតែខ្មែរគ្នាឯងចរចាឲ្យអស់លទ្ធភាពចាំគិតបន្តទៀតងាកមកមើលគ្រូបង្វឹកនៅជំរំជម្រើសជាតិលោកបឺតខាំឯណោះវិញបានសារផុសរបស់លោកពេជ្រសុផាន់ហើយសរសេរថាចេះតែមានហើយបងធေါ်លេងអញ្ចឹងអស់ល្អទេខ្សែក្រវ៉ាត់កង់ធំដល់ពេលគេដណ្ដើមលេងកង់តូចមកថានោះហើយមិនតន់ចប់ទេរីហ៊ូមាសឈុតសេរីវ៉ាន់ថងក៏បានបញ្ចេញមតិបែបនេះថាម្ចាស់កម្មវិធីជាអ្នកមានសិទ្ធិសម្រេចពេលរៀបចំប្រកួតមុនដំបូងប្រើកង់អីហើយពេលដាក់ឲ្យដណ្ដើមក៏ត្រូវប្រើកង់នឹងដូចគ្នាបើម្ចាស់កម្មវិធីសម្រេចមិនបានទុកឲ្យគ្រូបង្វឹកនិងកីឡាករជាអ្នករៀបចំវិញទៅខ្ញុំជឿថាគ្មានកីឡាករណាខ្លាចនោះទេគ្រាន់តែកីឡាករខ្លះមិនចង់ឲ្យភាគីម្ខាងទៀតធ្វើអីតាមចិត្តវ៉ាន់ថងបង្ហោះបែបនេះមិនទាន់បាន1ម៉ោងផងលោកពេជ្រសុផាន់បានឆ្លើយតបដោយបង្ហោះសារលើផេកផ្ទាល់ខ្លួនថាបើមិនដឹងសាច់រឿងអីកុំបញ្ចេញយោបល់នាំតែខុសឈុតសេរីវ៉ាន់ថងទៅសួរម្ចាស់កម្មវិធីក្រែងដឹងច្បាស់អាចបញ្ចេញមតិបង្ហោះ Facebook ឲ្យ Fan កាត់ន័យយល់នៅក្នុងភាពវិជ្ជមានក្រោយការផុសវ៉ាន់ថងក៏បានចូលទៅឆ្លើយតបខមមិនថាបាទលោកគ្រូនេះគ្រាន់តែជាទស្សនៈរបស់ខ្ញុំដែលយល់ឃើញហើយខ្ញុំនិយាយក្នុងភាពជាកណ្ដាលពីព្រោះខ្ញុំក៏បានតាមដានកម្មវិធីនឹងដែរហើយខ្ញុំឃើញលោកគ្រូចង់ឲ្យសិស្សជួបជើងខ្លាំងដើម្បីពង្រឹងសមត្ថភាពគាត់បន្ថែមទៀតតែនេះជាឱកាសបានមកដល់ហើយតែបែរជាចរចាគ្នាមិនត្រូវវិញជាក់ស្ដែងដោយការខ្ញុំប្រកួតជាមួយសម្បត្តិខ្ញុំដឹងថាគាត់ល្អដែរតែខ្ញុំនៅតែប្រកួតកង់តូចជាមួយគាត់ព្រោះខ្ញុំចង់ដឹងសមត្ថភាពរបស់ខ្ញុំហើយពាក្យដែលខ្ញុំសរសេរខាងលើគឺផ្ដោតទៅលើកម្មវិធីជាអ្នករៀបចំនោះទេសង្ឃឹមថាលោកគ្រូនឹងយល់លោកពេជ្រសុផាន់ក៏បានឆ្លើយវិញបែបនេះថានៅរឿងច្រើនទៀតដែលយើងមិនយល់មតិដែលបញ្ចេញគេគិតខុសពីយើងនៅមានមតិជាច្រើនទៀតដែល reporter មិនអាចស្រង់មកដាក់ផ្សាយជូនទាំងអស់បានយ៉ាងណាមិញទស្សនិកជនរងចាំដំណោះស្រាយបន្តថាតើកីឡាករទាំងពីររូបនេះអាចជួបគ្នាបានដោយការគ្រោងទុកឬទេហើយការប្រកួតនៅក្នុងលក្ខណៈបែបណា